នេះគឺជា vlog មួយដែលខ្ញុំបានទៅលេងខេត្តសៀមរាបជាមួយនឹងបងបងសិល្បករបន្ទាប់ពីកម្មវិធីបរិច្ចាគឈាមមួយបងបងស្រីនេះមានទៀតហើយវាកើតឡើងក្នុងខែ2ហើយ vlog នេះវាតពី video ផ្សេងមុនមុនប៉ុន្តែខ្ញុំនឹង recap វាហើយយកមកធ្វើជា vlog រួមមួយយើងដើរលេងនៅក្នុងខេត្តសៀមរាបទៅដល់ប្រាសាទអីចឹងណាហើយនឹងឈុតសប្បាយសប្បាយផ្សេងៗទៀតចាំមើលទាំងអស់គ្នាកាហ្វេសអង្បែតសុស្ដាយយកនោះបានហើយសុស្ដាយអរនេះស្វាគមន៍មកកាន់ vlog ថ្មីថ្ងៃនេះថ្ងៃ3ខែ2យើងចេញទៅសៀមរាបជាមួយនឹងក្រុមការងារសិល្បករក្រុមសិល្បករក៏ដូចជា influencer ឬក៏ content creator ដែលគាត់នឹងធ្វើការទៅសៀមរាបដើម្បីទៅកម្មវិធីបោចាក់ឈាមបងនេះមិញនេះហើយឥឡូវយើងនៅចាំគ្នានៅកន្លែងក្រាសាំងមួយនៅក្នុងពេញយើងឯងម៉ោង3ក្រាសព្រឹក Well Mr. Big Show ជួយតែគេវិញ Hello សួស្ដីណាបាយស្លើមកអាមើលណាឃើញផ្លូវអត់ខ្លាចយកចំរបស់គេគេជេរសម្រាប់ប្រៃប្រោខេឥឡូវយើងនៅក្នុងបន្ទប់យើង check in ហើយហើយយើងយកបាយមកញ៉ាំ3 2 3 2 4ចូលបាយតែជៀន Really?Yes. Oh my god. Wait, actually ដូចគ្នាក៏ខុសគ្នាដូចដូចគ្នា Yeah, so យើងនៅកេរតានេះហើយរៀបចំខ្លួនញ៉ាំអីតិចសិនហើយបន្តមកយើងទៅចូលរួមកម្មវិធីនៅ Heritage Walk. Okay, តោះចឹងឥឡូវយើងចំខ្លួនហើយហើយយើងចេញដំណើរទៅកន្លែងកម្មវិធីរបស់គ្នាទៅ Heritage Walk សិនតោះយើងអង្គុយឯណាទៅបាទជាបងប្អូននេះខ្ញុំបានចូលមកក្នុងក្រុមហើយឡើងជាអ្នកសកលបាទអត់កន្លោគគេគេយកពី45កន្លោឡើងខ្ញុំ39 40 39 40ឈ្មោះយេ3ឆ្នាំហើយណាដែលខ្ញុំអត់កន្លោគចាទូចមិនក៏ណាស់ខ្ញុំអូខេ3ឆ្នាំអូស្ដាយថ្ងៃនេះគាត់បានទៅប្លុកដែលលោកមូលណាស់ Sorry man the rap pop on board you yeah hey bang hey hey bang hey ថតរ៉ាវមិនថតរ៉ាវអីគេតោះណងមកគេវ៉ានីណោនៅថ្ងៃថ្ងៃទី2ហើយចាញ់ទៅសៀតចាញ់ទៅសៀតអូ what the fuck និយាយខុសចាញ់ទៅប្រាសាទរបស់ប្រាសាទដល់ប៉ាក់ណាំជួយនាំក្រុមការងារអូមកចាំយប់មែនចាតាឲ្យយល់ដល់របូតទីដងយើងចង់ឈឺនេះញ៉ាំមកញ៉ាំមកលេអត់ចាំបើគេជាសម្រាប់វិញអត់តែគាត់ទៅតាប់ចាំទីមកមកតែយើងមកឡើយចៅសួតលក្រងទីមកថតរួមជុំគ្នានៅនេះចូលហ្មងអើថ្ងៃនេះគឺបានចូលប្លុកបកគេអូលឿនមកព្រះយ៉ាគាត់បាយបាយហ៊ានស្ស្នៅដល់អានេះលើយើងដល់ផ្សារអង្គរបងអេណាបែញោមអត់ទេគឺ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 គ
អូយបាក់ដាលេងហ្នឹងកាមេរ៉ាច្រើនហ្នឹងមិនជិតចិត្តទេគឺកាមេរ៉ាជីវិត private ខ្លួនឯងខ្លាំងឡើងថតមកថៃថតញ៉ាំបានហ្នឹងមិនថតអង្គគេច្រើនមកអូខេឥឡូវយើងឡើងតង់ spin ថ្មបាទសិនជាអ្នកអ្នកដល់ spin ថ្មឡើងបាទឲ្យយើងដើរវិញចាហ្នឹងនៅ spin ថ្មគឺគេរៀបចំឡើងវិញយើងអាចដើរលើហ្នឹងបាទប៉ុន្តែ spin លើទឹកហ្នឹង spin យោហ្នឹងក៏ទៅដើរបានធម្មតាចឹងចឹងខ្ញុំ prefer ចង់ដើរលើនេះព្រោះឲ្យយើងចង់ឲ្យទទួលបទពិសោធន៍ការប្រហែល20ឆ្នាំមុនចឹងណាការនិយាយពីទូយចង់និយាយថាចែមកចៃដន់មួយសាលាដែលខ្ញុំរៀនហើយសិស្សអូនស្អាតស្អាតបាក់ចុចចុយមកដឹងទាំងជីរំពីគេបាត់ហើយអញ្ចឹងបានជួបគ្នាបណ្ដោយបាទអញ្ចឹងកដាលគឺគេសម្រាប់តែព្រះវិទាបាទគេកុំជឿជាក់មិនចាំនិយាយថាថាបណ្ណាល័យត្រូវដំណាក់សងខាងជាងចុះកន្លែងណាបណ្ណាល័យអីរ៉ាំបើបណ្ណាល័យសុំទៅជាការសិក្សារបស់គាត់ទៅចំណាយពេលយូររាប់សិបឆ្នាំទំងន់តែដឹងថាព្រះអាទិត្យថ្ងៃនេះអូលដណាថ្ងៃនេះអូលដណាថ្ងៃនេះអូលដណាអញ្ចឹងអស់ហ្នឹងទើបអាចរកឃើញថាជាចំណុចពេលថ្ងៃពេលយប់វាស្មើគ្នាណាតើរឿងអស់ហ្នឹងសិនហើយថាត្រូវធ្វើពេលណាហេតុអីបានតែតើពីព្រោះកន្លែងមួយមួយគេត្រូវបានរើសហើយប្រកបថាជាកន្លែងដែលស័ក្តិសិទ្ធិអញ្ចឹងយើងអាចសង្កេតមើលអត្រាដែលយើងមើលនៅខាងតាមុខយើងនេះក៏បានដែរគឺមុតសក់ផ្សេងផ្សេងគ្នាបាទម្នាក់នេះមុតសក់ផ្សេងដែរនេះមុតសក់ផ្សេងគេដែរមនុស្សយើងចង់មានអីដែលចង់ទៅចំណាយពេលបើតើលើសមកក្រៅធ្វើបាច់ជួចបាទនេះយើងទៅជួចបន្ថែមដើម្បីគាត់ជួយវាគេណាវាមើលទៅកឆោតកឆោតទៅវាមិនឆ្លាតលើមិនឡាក់មិនសិនតិចហ្នឹងមិនកាយមិនតិចចេញមកក្តៅចង់យកចេញមកដល់ចេញមកវែកមកអ៊ូមកមានបរិយទៀតនោះមកបងមានមនុស្សម្នាក់ហៅខ្ញុំឡើងឡើងមកបងមកអត់ទេណាណែអបងឡាទៅផាត់សិនអបងឡាផាត់សិនអូខេ Holy shit មួយពួកមួយទៀតទៅកាត់ញ៉ាំទៅវិញទៅមកបាទនេះគឺចំណុចដែរអូខេហើយខ្ញុំបងទៅអូនេះកន្លែងនេះសំខាន់មែនទែនណាហ្នឹងហើយចឹងកពូលកដាលនៃសាគូបងព្រះអង្គក៏សម្រេចចិត្តណាសាងសង់ទីក្រុង3មួយទៀតជឿថាបើសិនតែពេលគាត់ស្លាប់ទៅនឹងខាងកាយយកសពទៅចេញពីវិជ្ជានេះណាចឹងក្រោយវាខ្មោចប្រហែលជាមិនមានការបញ្ចុះឋានអីទេចុះគឺចេញពីអានេះរៀបចំហូរហាអីចឹងទៅហើយខាងលើក៏គាត់ចាប់ដើមអង្គុយទទួលទានអាហារបន្ទាប់ពីទទួលបានរង្វាន់អីផ្សេងផ្សេងពីវិរិយាចឹងទៅណា Bonjour à tous je suis maintenant je suis au Simmerip bah là maintenant je vais faire le visiter partout je vais en Kovoat Bayouan et bah là maintenant je vais le passer Bakouan Banon Bakouan bah voilà Et je suis trop content parce que au Cambodge, c'est mon pays.
à moi. Et bah ça fait longtemps que je viens pas de mon pays. Bah là c'est la première fois que je viens de visiter partout à Simérieb. Bah voilà, s'il y a quoi, oh y a អូចង់ផ្លិចប្រាំងមកមិនខែហេអ្នកថតមកដឹងខ្ញុំនិយាយអីនោះអត់ដឹងហ៎បាទខ្ញុំចង់គាត់ឡើងទៅលំពូអូខេអ្នកទាំងអស់គ្នាឥឡូវ vlog របស់យើងនេះចាគឺយើងបានមកដល់ប្រាសាទបាពួនហើយហើយខ្ញុំមិនដឹងថាអ្នកណាគេជាម្ចាស់ vlog ទេព្រោះអត់តែឃើញកាមេរ៉ាគឺខ្ញុំចូលរហូតព្រោះខ្ញុំស្រឡាញ់កាមេរ៉ាខ្លាំងពីព្រោះដោយសារតែចេះអ្នកទាំងអស់គ្នាពីមុនខ្ញុំអត់ស្អាតទេដល់ឥឡូវខ្ញុំស្អាតដល់ខ្ញុំកែមកស្អាតខ្ញុំត្រូវទៅយកសម្រាប់របស់ខ្ញុំដាក់តាមកាមេរ៉ាឲ្យគេមើលអញ្ចឹងអ្នកទាំងអស់គ្នាហើយទៅនេះខ្ញុំបើកកាមេរ៉ាខ្ញុំនិយាយម្នាក់ឯងហើយដល់ពេលម៉ែខ្ញុំមកថាខ្ញុំឈួតទេខ្ញុំប៉ះតែឈួតមិនព្រោះដោយសារខ្ញុំនិយាយម្នាក់ឯងចាគឺយើងដល់សាប់បាពូនមិនសូវជាបង្ហាញអ្នកអរគុណបានច្រើនទេសាយខ្ញុំអត់បានចូលក្នុងណាខ្ញុំក្តៅខ្ញុំហត់ធំដូចចឹងទៅខ្ញុំបង្ហាញបានពីខាងក្រៅនេះបងៗក្រុមការងារសាប់បាពូនស្ពានវែងខ្លាំងមែនតើមិនផ្លូវឲ្យស្ពាននៅខាងនោះទៀតហ៎អូខេអ្នកអរគុណចឹងឥឡូវយើងថ្ងៃជិតអោតហើយជិតអោតតើហើយយើងចេញទៅភ្នំពេញវិញសូប្លុកគឺមានតែប៉ុណ្្នឹងទេហើយអរគុណអ្នកអរគុណបានស្ទេទស្សនាពីដើមរហូតដល់ចប់សង្ឃឹមថាបានមើលដល់ចប់ចុះហើយយើងជួបគ្នានៅក្នុង vlog ក្រោយទៀតតើលេងនិយាយទៅឲ្យតែខ្ញុំតើលេងខ្ញុំនិយាយថតហើយ so maybe ខ្ញុំនឹង edit video ហ្នឹងហើយខ្ញុំនឹងផុសក្នុង channel ក៏ដូចជា Facebook page ខ្ញុំម្ដងទៀត follow for more style camera និយាយលេងបាយបាយ